ចាប់ឲ្យលឿនហៅបានហើយលឿនហៅលេគេទប់ចាប់ទៅអឺអឺកូនបាន3ស្រកដាក់នេះអូទូចទូចដែរទូចជាមុនគុំតលាក់ងប់មួយដោះអាកាក់ហ្នឹងដោះហើយដោះទាំងអស់ហ្នឹងហើយបោះទាំងអស់អូអានេះអត់អីអាស្រួលតំអញអើយអស់ឡើងហៅអលីគាត់ទៅកន្លងសាវរីគឺមួយឆ្នាំក្រោយស្វាបាទស្វាឡើងយកគូនស្ទាំងអូសពងមកគ្រប់ទៀតហ្នឹងអូពងស្អុយអត់ញុះហេចាំសបុកឯងបកូនវាធំហេអូអានេះទូចជួយចាំមកនៅមកសបុកទៀតដាក់មិនអស់តបងគូនតោះជួយតោះតោះណែវឹងលូតមកមែនមកដើមទៀបឯងតែពិបាកឡើងចុយមក Yeah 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 let pump whip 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 playing pump hit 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 hit